ថ្ងៃនេះចង់មក update ជាមួយនឹងព័ត៌មានរបស់រថយន្ត Changan Nevo Q07 ថ្មីស្តុកថ្មីជាមួយនឹងតម្លៃថ្មីបូករួមជាមួយនឹងការថែមជូនក៏ថ្មីមិនត្រឹមតែប៉ុណ្ណឹងទេខាងក្នុងរបស់រថយន្តក៏ថ្មីផងដែរអញ្ចឹងយើងចូលទៅមើលខាងក្នុងថាថ្មី Okay, let's ប៉ុណ្ណា go. ដូចដែលខ្ញុំបានបញ្ជាក់ពីខាងដើមវីដេអូអញ្ចឹងថាអ្វីដែលថ្មីនោះគឺពណ៌កៅអីពណ៌កៅអីចូលមកជាមួយនឹងពណ៌គ្រីមទឹកដោះគោបែប clean ស្រស់ស្អាតទំនើបមែនតើមិនត្រឹមតែប៉ុណ្ណឹងទេប្រភេទ full size មកជាមួយនឹងពណ៌នេះមើលមកឃើញស្រឡះហើយជាមួយនឹងកន្លែងទលាយគឺងាយស្រួលក្នុងការបត់បែនខ្លួនមែនតើរីឯចំណុចសំខាន់របស់រថយន្ត Changan Nevo Q07 នេះគឺយើងមានបំពាក់មកជាមួយនឹងប្រព័ន្ធ L2 ដែលអាចនិយាយបានថាប្រព័ន្ធជំនួយដល់ការបើកបរមានមកជាមួយនឹង YouTube Google Map មានជាមួយនឹងការប្រើប្រាស់ជាច្រើនទៅលើកន្លែងនេះដែលអាចបញ្ជា function ក៏ដូចជាការបើកទ្វារ sunroof អីបែបទំនើបមែនតើហើយរថយន្តនេះគឺយើងក៏បំពាក់មកជាមួយនឹងកៅអីម៉ាសាក្តៅត្រជាក់ឬក៏កៅអី Zero Gravity ដែលយើងមានមកជាមួយនឹង memory seat welcome កៅអីគឺទំនើបខ្លាំងមែនតើសម្រាប់រថយន្តនេះវិញតម្លៃធូរមែនតើប៉ុន្តែយើងមានបំពាក់មកជាមួយនឹង option ទំនើបទំនើបជាច្រើនដែលមានមកជាមួយនឹងប្រព័ន្ធ L2 មានមកជាមួយនឹង YouTube Google Map អាចបញ្ជាបិទបើកដំបូលឬក៏អាចបញ្ជាទៅលើ function ជាច្រើនទៅលើអេក្រង់នេះបានផងដែរតែតង់ជាមួយនឹងកៅអីវិញគឺយើងមានមកជាមួយនឹងកៅអី Zero Gravity ឬក៏ welcome seat ដែលមកជាលក្ខណៈទំនើបខ្លាំងមែនតើមិនត្រឹមតែប៉ុណ្ណឹងឡានរបស់យើងគឺយើងក៏បានបំពាក់មកជាមួយនឹងភ្លើង dim ច្រើនពណ៌ខ្លាំងខ្ញុំអាចសេរីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមើលពណ៌របស់យើងគឺមានច្រើនពណ៌ដែលយើងអាចសេរីបានពណ៌ផ្កាឈូកលឿងខៀវចំណងចំណូលចិត្តបងប្អូនដែលគាត់ស្រឡាញ់ផងដែរបើសិនបើយើងកន្លែងមកមើលមកជាមួយនឹងខាងនេះវិញយើងមានមកជាមួយនឹង wireless charge កន្លែងដាក់សោកន្លែងដាក់កែវទឹកហើយកន្លែងនេះជាបកដែលយើងអាចរក្សាក៏ដូចជាទុករបស់ដែលយើងអាចដាក់មាន space ធំទូលាយខ្លាំងមែនតើបើយើងចូលមកដល់កន្លែងជួរទី2នេះអាចមើលបាន space ធំទូលាយមែនតើដែលយើងអាចអង្គុយបានគ្នារហូតដល់4 5នាក់អត់ចៀតទេមិនត្រឹមតែប៉ុណ្ណេះកន្លែងនេះក៏យើងអាចសេរីដាក់កែវទឹកអាចមើលបាន clean មែនតើឡានត្រឹមតែ30000ស្ដើងទេ option ទំនើបមែនតើមានមកជាមួយនឹងម៉ាស៊ីនត្រជាក់ខាងក្រោយដោយ USB Type C អីមានទាំងអស់ហើយកន្លែងនេះក៏យើងអាចដាក់សម្ភារៈក៏ដូចជាទឹកអីផ្សេងផ្សេងបានផងដែរមកឈរមកជាមួយនឹងគូតក្រោយរបស់រថយន្ត Changan Nevo Q07 ក្លុបក្រោយនេះជាប្រភេទក្លុបដែល auto បិទបើកបញ្ជាបានតាម tele ហើយខាងក្រោយក៏មានសភាពធំទូលាយផងដែរដាក់អវ៉ាន់4 5វ៉ាលីអីអត់ចៀតទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដែលចង់បានជាមួយនឹងរថយន្តដែល option ទំនើបមានមកជាមួយនឹងប្រព័ន្ធសុវត្ថិភាពច្រើនហើយការធានាខ្ពស់រថយន្តនេះគឺមានការធានារហូតដល់5ឆ្នាំឬក៏150,000គីឡូមិនត្រឹមតែប៉ុណ្ណឹងទេបន្ថែមទៅជាមួយនឹង service center ដូចជា service after sale មានជាងជំនាញច្បាស់លាស់មកពីប្រទេសចិនទៅជាមួយនឹងការធានាពិតប្រាកដការថែមជូនពិតប្រាកដជាមួយនឹងសេវាកម្មពិតប្រាកដបើសិនជាចង់បានជាមួយរថយន្តល្អអាចតាក់ទងមកក្រុមហ៊ុនយើងផ្ទាល់បាន។